អ្វីជាមូលហេតុចម្បងធ្វើឲ្យចង្កូតរថយន្តញ័រពេលកំពុងបើកបរពេលកំពុងបើកបររថយន្តសុកស្រាប់តែចង្កូតញ័រតើបញ្ហានេះបណ្ដាលមកពីអ្វីតើអ្នកធ្លាប់ជួបប្រទះដែរឬទេ 1. ខ្យល់កង់រថយន្តទាំង4មិនស្មើគ្នាបញ្ហាធ្វើឲ្យចង្កូតរថយន្តញ័រភាគច្រើនគឺបណ្ដាលមកពីខ្យល់កង់រថយន្តពុំស្មើគ្នាបើសម្ពាធខ្យល់កង់រថយន្តទាំង4មានគីឡូមិនស្មើគ្នាទេនោះចង្កូតនឹងញ័រដូចនេះដើម្បីដោះស្រាយបញ្ហានេះម្ចាស់រថយន្តត្រូវថ្លឹងកង់ទាំង4ឲ្យស្មើគ្នាក្រៅពីចង្កូតញ័រទីទាំងកង់ធូរក៏ធ្វើឲ្យរថយន្តស៊ីប្រេងច្រើនកង់រថយន្តផ្ទុះសុករឡានិងខូចខ្នងកង់ជាដើម 2. ខ្នងកង់រថយន្តវាចករណីមួយទៀតនោះបណ្ដាលមកពីខ្នងកង់រថយន្តវាចបើមានបញ្ហានេះម្ចាស់រថយន្តគួរពិនិត្យមើលខ្នងកង់ក្រែងមានវាចត្រង់កន្លែងណាហើយបើឃើញវាចត្រូវតែឲ្យជាងតម្រង់ឲ្យ 3. មានរបស់អ្វីមួយជាប់កង់រថយន្តបើមានរបស់អ្វីមុតឬជាប់កង់ដូចជាប៊ូឡុងម៉ាឡេតទូណាវីក៏ធ្វើឲ្យចង្កូតរថយន្តញ័រដែរ 4. កង់រថយន្តសឹកក្រឡាចូលពិនិត្យក្រឡាកង់ទាំង4បើកង់សឹកក្រឡានឹងធ្វើឲ្យចង្កូតរថយន្តញ័រខ្លាំងបំផុតដូចនេះត្រូវបដូរចេញជៀសវាងការគ្រោះថ្នាក់ផ្សេងៗ 5. ហ្វ្រាំងរថយន្តមានបញ្ហាក្រៅពីកត្តាខាងលើហ្វ្រាំងក៏ជាមុខសញ្ញាសំខាន់មួយដែរពេលអ្នកជន់ហ្វ្រាំងហើយចង្កូតញ័រខ្លាំងនោះបញ្ជាក់ថាហ្វ្រាំងមានបញ្ហា